គណាទាំងកណាគុណម្ចាស់យើងស្ដាប់ព្រះធម៌យើងឃើញការកើតឡើងនៃធម៌ព្រោះអាស្រ័យហេតុបច្ច័យបានយើងនឹងផុតចាកលោកទាំងផុតត្រង់ដែលថាអ្វីដែលកើតឡើងគឺមិនមែនយើងជាអ្នកធ្វើគឺកើតអំពីបច្ច័យដូច្នេះគ្មានអីនឹងគួរឃើញថាមានខ្លួនយើងក្នុងលោកទេនឹងចឹងឃើញដល់ហេតុបច្ច័យនឹងវាអត់មែនយើងហេតុបច្ច័យដែលនាំឲ្យកើតនៅផលនោះណាវាអត់មែនយើងកាលណាបើអត់មែនយើងផលដែលកើតឡើងនឹងក៏អត់មែនរបស់យើងមានតែហេតុហើយនឹងផលដែលបំណងក្នុងជីវិតនេះបើមានត្រឹមតែហេតុដែលមិនមែនយើងផលដែលកើតអំពីហេតុនឹងមិនមែនរបស់យើងគឺគ្រាន់តែជាផលរបស់ហេតុទេតើមានយើងក្នុងលោកភ្នែកមកពីណាមានយើងក្នុងលោកវិជ្ជាលោកច្រមុះលោកអណ្ដាតលោកកាយនិងលោកចិត្តមកពីណាការផុតចាកលោកនេះឯងណាត្រឹមតែជាទីបំផុតទុកហើយប្រកាសណាគុណម្ចាស់ជ្រាបមើលដូចសម្ដែងអំពីថ្ងៃមុនអំពីរឿងការតនៃចិត្តរឿងចិត្តវាត្រូវតែតជាដាច់ខាតបើមិនតកើតមិនបានចិត្តក្នុងគណៈនេះបើមិនតពីគណៈមុនមកទេតើចិត្តកើតយ៉ាងម៉េចទៀតច្បាស់អញ្ចឹងជ្រាបក្នុងរឿងហ្នឹងចិត្តក្នុងថ្ងៃហ្នឹងវាត្រូវតែតអំពីចិត្តក្នុងម្សិលមិញមកហ្នឹងហើយវាតជាប់គ្នាមិនមែនក្នុងមួយថ្ងៃមានចិត្តតែមួយទេប៉ុន្តែគ្រាន់តែជាការសម្ដែងឃើញថាវាការតហ្នឹងប៉ុន្តែដែលតហ្នឹងគឺថាការកើតនឹងការរលត់កើតបន្តគឺលឿនរហ័សណាស់ញឹកណាស់ហ្នឹងញឹកណាស់ច្រើនខណៈណាស់ជាប់តគ្នាអញ្ចឹងដាច់ខាតគឺមិនអាចបន្តបានទេចិត្តហ្នឹងអញ្ចឹងហើយប្រកាសណាគុណម្ចាស់ជ្រាបដឹងអញ្ចឹងទៅបានឃើញថាបដិសន្ធិចិត្តហ្នឹងបើមិនអាស្រ័យចិត្តមុនទេតើព្រមិញមានបដិសន្ធិចិត្តបានកណាគុណម្ចាស់នៅឆ្ងល់កន្លែងហ្នឹងទេបដិបត្តិធម៌ឃើញច្បាស់អំពីការកើតឡើងនៃចិត្តហ្នឹងវាត្រូវតែមានការបន្តពីចិត្តមុនហ្នឹងអញ្ចឹងទៅមានឆ្ងល់អីទៀតដែលអាចមានបដិសន្ធិវិញ្ញាណវាត្រូវតែមានចុតិចិត្តគឺចិត្តចំក្រោយអំពីជាតិមុនអាហ្នឹងបើមិនដឹងចុតិចិត្តថាម៉េចទេគឺដឹងថាចុតិចិត្តគឺចិត្តចំក្រោយចិត្តចំក្រោយនៃជាតិមុនវានាំឲ្យមានចិត្តមុនដំបូងនៃជាតិនេះហើយក្នុងជាតិនេះវាមានចិត្តចំក្រោយដែរមានទេមានចិត្តចំក្រោយទេនឹងកាលដែលចិត្តចំក្រោយមកដល់ហើយបញ្ញខណ្ឌក្នុងអត្តភាពនេះនៅទៀតទេនឹងអញ្ចឹងនឹងគួរតែអប់រំបញ្ញាលះបង់ឲ្យហើយទៀតនឹងព្រោះថាបើមិនលះបង់ឲ្យហើយទេនៅតែអញទេមុខតែជារបស់មច្ចរាជតដែលនឹងត្រូវលះបង់ឲ្យហើយដោយអំណាចនៃបញ្ញានឹងអញ្ចឹងហើយហេតុបច្ច័យនឹងនៅមានយ៉ាងណាវាត្រូវបន្តទៅទៀតហ៎បដិថសន្ធិក្នុងជាតិក្រោយនឹងវាត្រូវបន្តពីចិត្តចុងក្រោយនៃជាតិនេះនឹងអញ្ចឹងហើយម្យ៉ាងទៀតនោះកាលដែលបដិសន្ធិកើតមកយើងដឹងថាវាមានការបន្តហើយដោយអំណាចអនន្តរបច្ច័យនៃចិត្តគេថាមិនមានរវាងចន្លោះនៃចុតិនិងបដិសន្ធិម្យ៉ាងទៀតឧបនិស្ស័យដែលសន្សំមកទៀតប្រកាសណាគុណម្ចាស់ពិចារណាមើលមេត្តាបីដែរណាធ្វើចិត្តវិញ្ញាណឲ្យកូនបាននឹងបើមេត្តាបីដែរធ្វើចិត្តវិញ្ញាណឲ្យកូនវាមិនមែនកូនទេគឺជាមេត្តាបិតានឹងឯងហើយនឹងដូច្នេះវាមិនអាចដើម្បីមនុស្សម្នាក់ហើយមានវិញ្ញាណខ្លួនឯងជាម៉ែផងឬជាឪផងហើយស្រាប់តែចេះចែកវិញ្ញាណឲ្យទៅកូនផងមិនដែលមានទេមិនអាចដើម្បីមានវិញ្ញាណចែកទៅឲ្យអញ្ចឹងបានទេ
ហើយជាពិសេសវិញ្ញាណក្នុងកោតហ្នឹងណាតែនហ្នឹងវាមានការសន្សំនៅលោភៈទោសៈមកជាមួយវិញ្ញាណក្នុងកោតហ្នឹងវាមានសន្សំលោភៈទោសៈមោហៈមកអញ្ចឹងតើមេត្តាបិតាហ្នឹងធ្វើកិលេសធ្វើអកុសលឲ្យកូនយ៉ាងម៉េចទៅមានមេត្តាបិតាណាធ្វើលោភៈឲ្យកូនណាទៀតនឹងស្រឡាញ់កូនសឹងអីឲ្យទៅធ្វើកិលេសឲ្យកូនញាតិញោមបងប្អូនធ្លាប់មានកូនដែលនឹកធ្វើលោភៈឲ្យកូនទេដែលធ្លាប់ធ្វើទោសៈមោហៈឲ្យកូនទេធ្លាប់ធ្វើការមិនដឹងគុណអារឹងរុះនឹងឲ្យកូនទេណានេះរឿងការសន្សំក្នុងសន្តានមកនឹងរឿងចិត្តវិញ្ញាណនឹងហើយកិលេសអស់នឹងឯងដែលនាំឲ្យធ្វើនៅកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតដែលជាអកុសលមូលនាំឲ្យកើតអកុសលហើយអកុសលមូលហ្នឹងដែលនាំឲ្យកើតអកុសលហ្នឹងមិនមែនត្រឹមតែប៉ុណ្្នឹងទេណាអកុសលហ្នឹងវានៅជាឧបនិស្ស័យនាំឲ្យធ្វើកុសលទាំងឡាយផ្សេងផ្សេងបានទៀតផងកុសលទាំងឡាយដែលកើតឡើងហ្នឹងមិនអាចរួចផុតពីអកុសលជាឧបនិស្ស័យបានទេទៀតនឹងអញ្ចឹងដូច្នេះតើកាលដែលអរហត្តមគ្គលះអកុសលអស់ហើយតើលែងមានកុសលប្រតិក្នុងសន្តាននៃព្រះអរហន្តនោះនឹងលែងមានកុសលបន្តទៅទៀតហើយកុសលមានក្នុងវត្តដាក់នេះគឺជាទីបំផុតត្រឹមអរហត្តមគ្គនឹងហើយដែលជាលោកត្រកុសលនឹងដូច្នេះយើងមើលបច្ច័យនិងឧបនិស្ស័យចំពោះអកុសលមូលដែលជាហេតុនាំឲ្យធ្វើនៅអកុសលកម្មគឺលោភៈទោសៈមោហៈដែលជាទោសរបស់វត្តដាក់ដែលជាប់ក្នុងសន្តានមកនាំឲ្យធ្វើកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតនឹងនាំឲ្យធ្វើអញ្ចឹងកណ្ណាគុណម្ចាស់ជ្រាបអញ្ចឹងទៅដឹងអញ្ចឹងទៅតើនៅនឹកថាអញអ្នកធ្វើទៀតទេចឹងអញអ្នកធ្វើកាយទុច្ចរិតអញបានសម្លាប់សត្វហើយនឹងអញបានលួចទ្រព្យគេហើយអញបានប្រព្រឹត្តខុសក្នុងកាមេហើយអញបាននិយាយកុហកហើយអញបាននិយាយនៅពាក្យតកោះបោះបោកញុះញង់អត់ប្រយោជន៍អីជាដើមហើយគួរនៅមានសេចក្តីក្តៅក្រហាយព្រោះហេតុតែប្រកម្មតែខ្លួនបានធ្វើនៅបាបហើយទេនឹងការអប់រំសតិប្បដ្ឋានវិបស្សនាដើម្បីឲ្យឃើញថារឿងការសន្សំកិលេសក្នុងសន្តាននៃចិត្តមកកិលេសហ្នឹងវាអត់មានជាសត្វបុគ្គលជាទូខ្លួនយើងទេហើយកិលេសហ្នឹងឯងដែលបាននាំឲ្យកើតនៅកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតនឹងអញ្ចឹងសំបីអំពើកម្មជាកុសលក៏វានៅលើហេតុបច្ច័យនៃកុសលហ្នឹងអញ្ចឹងប៉ុណ្ណឹងបានកណាគុណចានឹងឯងរួចផុតអំពីកម្មវត្តដាក់ហ្នឹងមិនប្រកាន់ថាខ្លួនជាអ្នកធ្វើកម្មតែកម្មមានទេផលវិបាករបស់កម្មក៏មានដែរប៉ុន្តែមិនបានប្រកាន់ថាជាទូខ្លួនអ្នកធ្វើកម្មឬខ្លួនអ្នកទទួលផលកម្មទេហ្នឹងហើយដែលព្រះអង្គទ្រង់តាសម្ដែងឲ្យឃើញអំពីរឿងធัวដែលកើតអំពីហេតុបច្ច័យទាំងឡាយផ្សេងៗហ្នឹងចឹងដូចជាផស្សៈជាបច្ច័យអីហ្នឹងដែលជាបត្តថានាំឲ្យកើតវេទនាសញ្ញាអីហ្នឹងចឹងយើងដឹងហើយមានយើងអីដើម្បីចេះទៅធ្វើវេទនាសញ្ញាសង្ខារវិញ្ញាណដើម្បីមានការកើតឡើងឃើញរូបដឹងរូបនោះនឹងតាមផ្លូវតិចផ្លូវចមោះផ្លូវដាផ្លូវកាយនិងផ្លូវចិត្តព្រះអង្គសម្ដែងដូចគ្នាទាំងតាមព្រះទាំង6ហ្នឹងចឹងណាព្រះអង្គសម្ដែងដូចគ្នានឹងវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវតិចដឹងអីទៀតតាមផ្លូវតិចដឹងអីដឹងសម្លេងហ្នឹងហើយដែលដឹងសម្លេងហ្នឹងឯង
កើតមានព្រោះសោតសម្ផស្សជាបច្ច័យហ្នឹងដឹកនឹងប្រកាសណាគុណម្ចាស់ញាតិញោមអ្នកដឹងឬក៏ធัวដែលកើតអំពីផស្សៈហ្នឹងដឹងធัวដែលកើតពីផស្សៈហ្នឹងដឹងគឺវេទនាដែលកើតពីផស្សៈបញ្ញាសង្ខារវិញ្ញាណតាមផ្លូវតិចហ្នឹងអញ្ចឹងណាទាំងហ្នឹងគណតិនហ្នឹងស្ដាប់ឬក៏ចេះតែស្ដាប់បន្តបន្តិចទៅទៀតទៅនៅក្នុងការដែលយើងពិចារណានៅធัวដែលកំពុងប្រកាសសិក្សានៅសភាវៈពិតដែលកំពុងប្រកាសទាំងនឹងតាមផ្លូវតិចហ្នឹងកំពុងឮសំឡេងនឹងហើយយើងដឹងតាមផ្លូវចិត្តដឹងថាម៉េចដឹងថាកំពុងព្រៀងមែនដែរទៀតនឹងត្រួតត្រាពិនិត្យមើលទាំងកណាគុណម្ចាស់នៅក្នុងសាលារៀនសតិប្បដ្ឋាននឹងអ្នកដឹងថាកំពុងព្រៀងឬក៏វេទនាសញ្ញាសង្ខារវិញ្ញាណតាមមេណូទ្វាដែលដឹងទេវេទនាសញ្ញាសង្ខារវិញ្ញាណតាមមនោទ្វាដឹងថាភ្លៀងមែនទេចឹងហ្នឹងអញ្ចឹងនៅក្នុងសាលារៀនសតិប្បដ្ឋានហ្នឹងកណាគុណម្ចាស់មើលកណាគុណម្ចាស់ពិចារណាជ្រាបទៅមើលដែលមានការប្រព្រឹត្តទៅថាប្រគុណម្ចាស់ថាញាតិញោមហ្នឹងក៏ពិតមែនហើយជាបុគ្គលបញ្ញត្តិនៅនឹងទីកន្លែងក៏បញ្ញត្តិសាលារៀនសតិប្បដ្ឋាននៅខេត្តបាត់ដំបងហ្នឹងប៉ុន្តែឥឡូវនិយាយពីសភាវៈពិតវិញវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងថាភ្លៀងនឹងវេទនាសញ្ញាសង្ខារវិញ្ញាណនឹងនៅក្នុងសាលារៀនសតិប្បដ្ឋាននឹងឬក៏នៅក្នុងមនោទ្វារនឹងនៅក្នុងមនោទ្វារដឹងរឿងបញ្ញត្តិថាភ្លៀងបើអញ្ចឹងប្រកណាប្រគុណម្ចាស់ញាតិញោមនឹងឯងសូមបីនៅក្នុងសាលារៀនសតិប្បដ្ឋាននឹងមានសេចក្តីសម្គាល់ដោយការសន្មតថាអាត្មាអញនឹងមកដើម្បីនឹងស្ដាប់ធម៌រៀនធម៌និមន្តមកអញ្ជើញមកនឹងយ៉ាងណាប៉ុន្តែថាមានគិតថាខ្លួនអាត្មាអញកំពុងរៀនធម៌នៅក្នុងទីនេះទេមានគិតអញ្ចឹងទេហ្នឹងកាលណាបើដឹងវេទនាសញ្ញាសង្ខារវិញ្ញាណកំពុងដឹងភ្លៀងឬកំពុងដឹងថាកំពុងរៀនកំពុងដឹងរឿងអីអញ្ចឹងទៅមិនបានប្រកាន់វេទនាសញ្ញាសង្ខារវិញ្ញាណក្នុងមនោទ្វារនឹងថាអាត្មាអញអញ្ចឹងមានដឹងថាអាត្មាអញនឹងទៅកត់សាលាអាត្មាអញនឹងទៅផ្ទះទេមានដឹងថាអាត្មាអញទៅទេចឹងអត់ទេព្រោះណាទៀតនឹងនេះគឺថាជាការដែលជំរះនៅទឹកថេទៀតឲ្យទៅជាសេចក្តីបរិសុទ្ធមួយដោយការឃើញយ៉ាងត្រឹមត្រូវយ៉ាងត្រង់នៅក្នុងរឿងនឹងចឹងហើយបើក្នុងពេលនេះប្រកាសណាប្រគុណម្ចាស់នឹងឯងពិតជាមិនមានគុណម្ចាស់ញាតិញោមមែនព្រមទទួលអាកន្លែងអត់នឹងទេទៀតឬក៏សុខចិត្តទាំងបីឲ្យមានសុបាយក្នុងលោកនេះបើពិចារណាការនៅក្នុងលោកនេះគួរឲ្យចង្អៀតចង្អល់ណាស់គួរឲ្យធុញទ្រាន់ណាស់គួរឲ្យខ្វាយខ្វល់ណាស់នឹកឃើញដល់រឿងបុគ្គលនឹកឃើញដល់រឿងវត្ថុសម្ភារៈនឹកឃើញដល់រឿងទីកន្លែងនឹកឃើញដល់រឿងរូបនឹកឃើញដល់រឿងរោគនឹកឃើញដល់រឿងបញ្ហាក្រុមគ្រួសារបងប្អូនកូនចៅនឹងការស្វែងរកទ្រព្យសម្បត្តិសម្រាប់រស់សម្រាប់ចិញ្ចឹមជីវិតអីនឹងយ៉ាងណាគួរឲ្យនឿយណាស់ប៉ុន្តែថាស្រាប់តែថាអាត្មាអញមិនមានក្នុងពេលនេះក្តីឬក៏នៅក្នុងផ្ទះសំបែងទីកន្លែងវត្តអារាមអីនឹងក្តីក្នុងលោកនេះក្នុងលោកដតីមិនមានអាត្មាអញនឹងអញ្ចឹងទីនឹងដែលប្រកាសណាគុណម្ចាស់អាចជ្រាបអាចដឹងថាជាបរមសុខរួចផុតចាកទុកគឺនៅត្រង់រំលត់សេចក្តីប្រកម្មថាវេទនាសញ្ញាសង្ខារវិញ្ញាណនឹងថាជាខ្លួននឹងឯងការរំលត់សេចក្តីប្រកម្មនឹងតែម្ដងទៀតដែលជាបរមសុខណាទៀតដែលជានិរោធសច្ចៈនឹងគឺកន្លែងនឹងហើយមិនបាច់ដឹករកកន្លែងណាទៀតថាឲ្យជាបរមសុខខុសពីកន្លែងនឹងទេ
នឹងបកណាគុណម្ចាស់ញាតិញោមដែលដល់កន្លែងហ្នឹងគឺថាជាទីបំផុតដែលជាប្រយោជន៍ថាជាទីបំផុតនៃព្រះមេចារ្យធម៌ឯកន្លែងហ្នឹងកន្លែងត្រង់ដែលថារំលត់សេចក្តីប្រកាន់វេទនាសញ្ញាសង្ខារវិញ្ញាណមួយលើទៅដោយរូបនឹងរំលត់សេចក្តីប្រកាន់ថាជាខ្លួនយើងហើយកន្លែងហ្នឹងតែមកគឺផុតទុកអេសេវន្តោទុក្ខសៈនឹងមានគិតទៅរកអីកន្លែងណាឲ្យហួសពីហ្នឹងទៀតទេទេហ្នឹងជ្រាបទេប៉ុណ្ណឹងទេនឹងហើយនៅវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវចមោះដឹងអីដឹងក្លិននឹងការដឹងក្លិនស្រេចនៅលើវេទនាសញ្ញាសង្ខារវិញ្ញាណតាមផ្លូវចមោះដោយអាស្រ័យមានក្លិនជារូបប៉ះទុបនឹងខេនប្រសាទជារូបនឹងអញ្ចឹងដើម្បីនឹងឃើញរូបជាខ្លួនទេហើយឃើញវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងក្លិននឹងជាខ្លួនទេនឹងហើយបើខ្លួនមិនមាននៅក្នុងលោកចមោះនឹងអញ្ចឹងតែខ្លួនមាននៅក្នុងលោកណាទៀតនឹងហើយការដែលមិនមានខ្លួនហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងមានក្នុងលោកនេះទេវេទនាសញ្ញាសង្ខារវិញ្ញាណមានក្នុងលោកចមោះទេមានគ្រាន់តែខ្លួនមិនមានក្នុងលោកហ្នឹងអត់មានតែខ្លួនតែវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងមានណាទៀតហ្នឹងរតនាគុណម្ចាស់ហ្នឹងរំលត់សេចក្តីប្រកាន់បានហ្នឹងជាទីបំផុតទុកចុះការដែលកណាគុណម្ចាស់បានដឹងនៅរស់តាមផ្លូវអណ្ដាតហ្នឹងកណាគុណម្ចាស់ជាសត្វជាបុគ្គលពិតប្រាកដអញអ្នកដឹងមែនឬក៏វេទនាសញ្ញាសង្ខារវិញ្ញាណទៀតហ្នឹងតាមផ្លូវអីតាមផ្លូវអីដឹងរស់ផ្លូវអណ្ដាតអញ្ចឹងប្រកដីប្រចាំថ្ងៃហ្នឹងប្រគុណម្ចាស់ញាតិញោមហ្នឹងនៅតែអញដឹងរស់អញដឹងរស់អញ្ចឹងអញដឹងរបស់នេះឆ្ងាញ់មិនឆ្ងាញ់អញ្ចឹងឬក៏ព្រមប្រគល់តាមសេចក្តីពិតថាឲ្យវេទនាសញ្ញាសង្ខារវិញ្ញាណឯងដឹងតែចោអញសុំរួចខ្លួនហើយអ្នកសកចិត្តប្រគល់អញ្ចឹងណាទៀតសកចិត្តប្រគល់ទេនឹងមានសតិប្រធានប្រគល់បានទៀតនឹងប្រគល់ការដឹងរស់ហ្នឹងនៅលើវេទនាសញ្ញាសង្ខារវិញ្ញាណហើយប្រគល់ហ្នឹងតាមសេចក្តីពិតទេតាមពិតដោយបញ្ញាបានឃើញអញ្ចឹងហើយបើប្រគល់ហើយអញ្ចឹងគុណម្ចាស់ញាតិញោមហ្នឹងនៅក្នុងលោកអណ្ដាតហ្នឹងសម្រាប់អ្នកដឹងរស់ទៀតទេហើយដែលមិននៅក្នុងលោកអញ្ចឹងជាសកឬជាទុកទៀតជាសកតែនៅក្នុងលោកទៅជាទុកហ្នឹងឲ្យបានការជ្រាបច្បាស់ដែលថារួចផុតចាក់ទុកនឹងគឺរួចយ៉ាងនេះឯងអត់មែនការរួចយ៉ាងដតេឡើយនឹងការរួចទៅតាមផ្លូវមួយគឺសតិប្បដ្ឋាននេះឯងដើម្បីជាច្បាស់នៅព្រះនិព្វានហ្នឹងគឺការដែលអាចរួចចាក់លោកនេះរួចអញ្ចឹងហើយការដឹងក្តៅដឹងតិចនឹងការដឹងផោតថាពៈហ្នឹងរឹងទន់តាំងកម្រើកញួរហ្នឹងការដឹងហ្នឹងនឹងដឹងអញ្ចឹងប្រកណាគុណម្ចាស់ពិចារណាមើលទៀតការដឹងហ្នឹងណាប្រកណាគុណម្ចាស់នៅក្នុងលោកជាអ្នកដឹងហើយឬក៏សុខចិត្តប្រគល់ឲ្យវេទនាសញ្ញាសង្ខារវិញ្ញាណប្រគល់ទេហើយព្រមប្រគល់ទេឬក៏ទឹះតល់ចង្អៀតចង្អល់ទាំងហ្នឹងព្រមណាស់ទៀតហើយព្រមមែនទែនតែតោះតែថាប្រគល់ឲ្យវាមិនបានហ្នឹងប៉ុណ្ណឹងបើថាប្រគល់ឲ្យបានគ្មានរារែងគ្មានអល់ឯកទេដើម្បីអីដើម្បីឲ្យរួចផុតសារៈចាក់លោកមានមកចង់នៅក្នុងលោកអីអធិស្ស្រ័យឧបនិស្ស័យគុណចាស់ញាតិញោមធុញទ្រាន់លឿយណាយនឹងຕົកណាទៀតនឹងអញ្ចឹងប៉ុន្តែអាចប្រគល់ឲ្យបានទៀតអបរំសន្សំឧបនិស្ស័យរលឹកសិក្សារឿយរឿយជាប្រកក្តីក្នុងការដឹងក្តៅក្តីតិចក្តីរឹងក្តីទន់ក្តីនឹងតាំងកម្រើកញួរក្តីនឹងគឺការដឹងនឹងដោយវេទនាសញ្ញាសង្ខារវិញ្ញាណមានកាយសម្ផស្សជាបច្ច័យចឹងមែនទេទៀនកណាគុណម្ចាស់អត់មាននៅក្នុងលោកភ្នែក
គឺត្រឹមតែវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងលោកនេះកណាគុណម្ចាស់ញាតញោមអត់នៅក្នុងលោកតិចគឺត្រឹមតែវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងលោកតិចកណាគុណម្ចាស់ញាតញោមអត់នៅក្នុងលោកជាមកគឺត្រឹមតែវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងលោកជាមកដែលដឹងខ្លួននឹងកណាគុណម្ចាស់អត់នៅក្នុងលោកអណ្ដាតទេគឺត្រឹមតែវេទនាសញ្ញាសង្ខារវិញ្ញាណទេក្នុងលោកអណ្ដាតដែលដឹងរស់នឹងកណាគុណម្ចាស់អត់នៅក្នុងលោកកាយដើម្បីដឹងថាថាពៈទេគឺប្រគុណម្ចាស់ញាតិញោមអត់ដឹងឡើយមានតែវេទនាសញ្ញាសង្ខារវិញ្ញាណទេដែលដឹងនឹងអញ្ចឹងនឹងនៅក្នុងមេណោទ្វាក៏ដូចគ្នាធម្មៈសុទ្ធសុទ្ធដែលដឹងនៅធម្មារម្មណ៍ធម្មៈសុទ្ធសុទ្ធគឺវេទនាសញ្ញាសង្ខារវិញ្ញាណដែលមានការកើតឡើងព្រោះមโนសម្ផស្សជាបច្ច័យដឹងធម្មារម្មណ៍រឿងរ៉ាវទាំងអស់នឹងបរមត្តធម៌ដែលជាធម្មារម្មណ៍នឹងយ៉ាងណារឿងរ៉ាវបញ្ញត្តិនឹងយ៉ាងណាដោយគឺមโนវិញ្ញាណក្នុងមโนទ្វានឹងរួមជាមួយគ្នានឹងវេទនាសញ្ញាសង្ខារក្នុងការដឹងនឹងកណាគុណម្ចាស់មិនមានក្នុងលោកនេះនឹងបើកណ្ដាប់គុណម្ចាស់មិនមានក្នុងលោកនេះឥឡូវក្នុងទីកន្លែងបញ្ញត្តិសាលារៀនស្ថាបត្យានកណ្ណាជាបុគ្គលបញ្ញត្តិយត្តញោមប្រុសស្រីក្មេងចាស់ជាបុគ្គលបញ្ញត្តិនិមន្តអញ្ជើញមកសាលារៀននឹងក្នុងទីកន្លែងបញ្ញត្តិនឹងអញ្ចឹងប៉ុន្តែកាលណាបើដឹងថាខ្លួនមិនមានក្នុងលោកភ្នែកជាជាចំណោះអណ្ដាតកាយចិត្តហើយតើនឹងរួចថាខ្លួននឹងទៅនៅក្នុងឋានសួគ៌ឃើញទេហើយនឹងទេបើខ្លួនអត់មាននៅក្នុងលោក6នេះទេខ្លួននឹងទៅនៅក្នុងឋាននរកឃើញទេឬក៏នៅក្នុងលោកដតីណាឃើញទេនឹងដែលផុតចាកលោកទីបំផុតទុកអេសេវន្តោទុក្ខសៈទាំងទីបំផុតទុកយ៉ាងនេះឯងណាទាំងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបន្តទៅតាមមេរៈហុលអរិយសង្វៈកាលណាបើដឹងយ៉ាងនេះឃើញយ៉ាងនេះហើយក៏រមែងនឿយណាយនឹងចក្ខុនឿយណាយនឹងរូបនឿយណាយនឹងចក្ខុវិញ្ញាណគឺនឿយណាយនឹងលោកនេះណាទានព្រមមានចិត្តបង្អោនទៅកាន់ព្រះនិព្វានដែលជាបរមសុខផុតទុក្ខហើយនឿយណាយនឹងចក្ខុណានឿយណាយនឹងរូបណានឿយណាយនឹងចក្ខុវិញ្ញាណណានឿយណាយនឹងវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតមានព្រោះចក្ខុសម្ផស្សជាបច្ច័យហើយនឿយណាយតាមផ្លូវតិចផ្លូវចមោះផ្លូវណាផ្លូវកាយផ្លូវចិត្តនឿយណាយនឹងវេទនាសញ្ញាសង្ខារវិញ្ញាណដែលកើតឡើងតាមទ្វារទាំង6ហ្នឹងនឿយណាយនឹងរូបនឿយណាយនឹងនាមធម៌ហ្នឹងនឿយណាយនឹងកាលដែលនឿយណាយហើយក៏ប្រសិទ្ធនៅសេចក្តីត្រេកអរដែលចិត្តចេញចាកលោកហ្នឹងទៀតបងអោនទៅកម្មព្រះនិព្វានដែលជាបរមសុខផុតចាកទុក្ខផុតចាកកង្វល់នឿយណាយនឿយណាយនៅសភាវៈធម៌ដែលកើតឡើងហ្នឹងឃើញមែនតែនឿយណាយនឹងការឃើញនឿយណាយនឹងការលឺធំក្លិនដឹងរស់ដឹងផុតថាពៈនឿយណាយក្នុងខណៈនេះវិបស្សនាញាណកើតឡើងណាទៀតនឿយណាយហ្នឹងអញ្ចឹងហើយក៏ប្រសិទ្ធសេចក្តីត្រេកអរកាលដែលប្រសិទ្ធសេចក្តីត្រេកអរហើយក៏ផុតស្រឡះចាកលោកនឹងផុតស្រឡះចាកពីចក្ខុផុតស្រឡះចាកពីរូបផុតស្រឡះចាកពីចក្ខុវិញ្ញាណផុតស្រឡះចាកពីចក្ខុសម្ផស្សផុតស្រឡះចាកពីវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងនៅរូបារម្មណ៍អាស្រ័យចក្ខុសម្ផស្សជាបច្ច័យនឹងផុតស្រឡះចាកលោកនឹងដល់ទៅផុតស្រឡះអញ្ចឹងទើបដឹងថាចិត្តផុតស្រឡះហើយតែអញ្ចឹងដឹងទៀតដឹងថាចិត្តអស់ហើយព្រះមច្ចរយៈធម៌នឹងបានប្រព្រឹត្តនឹងជាប់ហើយនៅរួចហើយនឹងកិច្ចនឹងបានបំពេញអស់ហើយកិច្ចដតីដើម្បីកិច្ចទាំង16នេះគឺអត់មានទៀតទេនឹងព្រះអង្គសម្ដែងជាប់ប៉ុណ្ណឹងព្រះរាហុលទៀតក៏ផុតចាកអាសវៈកិលេសផុតអស់រលីងទៅជាព្រះអរហន្តខេណាស្រាប់ទៀតក្នុងការដែលលោកមានប្រជជន20ឆ្នាំនឹងដែលទើបតែបានឧបសម្បទាបានមិនតាន់បានមួយវស្សាផងទាំងនឹងគឺលោកបានជាព្រះរហន្តណា
មិនត្រឹមតែប៉ុណ្ណោះទេវតាច្រើនណាដែលលោកត្រូវបានសម្រេចជាព្រះអរហន្តនិងទេវតាច្រើនណាស់ដែលបានស្ដាប់ព្រះធម៌រួមជាមួយគ្នានឹងព្រះរាហុលទាំងដូច្នេះព្រះធម៌នេះគឺថាជាការអប់រំរឿយរឿយក្នុងជីវិតប្រចាំថ្ងៃស្ដាប់ប៉ុណ្ណឹងទៅកណាគុណម្ចាស់ឃើញថាជាធម៌ដែលគួរដើម្បីនឹងឲ្យរួចផុតចាកទុកពិតប្រាកដមែនដោយអំណាចនៃការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនានឹងគឺជាសច្ចធម៌ដែលត្រូវដឹងដែលត្រូវត្រាស់ដឹងហើយនឹងត្រូវរំលត់នៅតណ្ហារំលត់នៅការប្រកាន់មកនឹងដែលជាព្រះនិព្វាននៅត្រង់ការរំលត់សេចក្តីប្រកាន់មកនឹងឯងនឹងអញ្ចឹងហើយនឹងត្រាស់ដឹងអរិយសច្ចធម៌ថាការដែលអាចរំលត់សេចក្តីប្រកាន់មកគឺដែលជាទីបំផុតទុកគឺត្រូវតែអាស្រ័យមគ្គសច្ចៈគឺការអប់រំចិត្តធម៌វិបស្សនាដែលអាចបានសម្រេចអរិយមគ្គអង្គ8និងដឹងទាំងដឹងដោយញាណព្រឹត្តទៅក្នុងអរិយសច្ចធម៌ចំពោះព្រះរាហុលបានសម្ដែងជាតិក្ដីជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធជាពុទ្ធបិតាទៀតគឺមានតិក្ដីជ្រះថ្លាសម្ដែងសរសើរគុណព្រះសម្មាសម្ពុទ្ធថាព្រះអង្គទ្រង់រក្សាខ្ញុំឲ្យដូចជាសត្វប្រដេវិចរក្សានៅសុទ្ធឬក៏សត្វចាមរិយរក្សានៅរោមកន្ទុយយ៉ាងណាប្រពុតបិតាទ្រង់រក្សានៅខ្ញុំយ៉ាងនោះដែរនឹងឃើញការរក្សារបស់ព្រះអង្គជាប់ហូរហែមកតាំងតែពីបពជាជាសាមណេរតាំងតែអាយុ7ខួបទៀតព្រះអង្គរក្សារហូតដោយអវាទនៅក្នុងរាហុលសូត្រដោយអវាទរាហុលសង្ឃយុត្តដោយអវាទនៅក្នុងសាមណេរបញ្ហាដោយអវាទជាច្រើនប្រការនៅក្នុងអន្តៈឡតិការាហុលវេទសូត្រមហារាហុលវេទសូត្ររហូតដល់ទីបំផុតចូលលរាហុលវេទសូត្រនឹងដែលព្រះរាហុលបានអស់អាសវៈកិលេសនឹងហើយអាស្រ័យការដែលព្រះរាហុលនឹងឯងមានតិក្ដីប្រាថ្នាក្នុងការសិក្សានឹងជាបុគ្គលដែលគួរដល់ការណែនាំដោយធัวវិន័យទៅប្រជាស្រីត្រង់ស្ថាបនាព្រះរាហុលនឹងឲ្យជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងប្រាថ្នាក្នុងការសិក្សាសិក្ខាកាមានังយតិទាំងរាហុលោទាំងនឹងនេះគឺសំទៅតាមសេចក្តីប្រាថ្នារបស់លោកតាំងតែពីស្ដេចនិករាជបតិវិន្ទរៈនឹងនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតិមុត្តរៈមកម្លេះនឹងមិនមែនជាការដែលព្រះអង្គលំអៀងក្នុងការស្ថាបនាតែងតាំងព្រះរាហុលអង្គថាជាព្រះអរហន្តទេណានឹងគឺព្រះសម្មាសម្ពុទ្ធមិនមានការលំអៀងមិនមានអកតិឡើយទាំងកណ្ណាគុណម្ចាស់ញាតិញោមបងប្អូនក៏ដែរនឹងបានជ្រះថ្លាទៀតនៅក្នុងការដែលបានសម្រេចនៅប្រយោជន៍ដល់ពងខ្ពស់ក្នុងពេលនេះខ្ញុំកណ្ណាខ្ញុំបានសម្ដែងបន្តិចតទៅនៅក្នុងឯកតតកៈរបស់ព្រះរតបាលនឹងព្រះរតបាលនឹងបានបំពេញបន្ទកសលជាប់តកតងជាមួយគ្នានឹងព្រះរាហុលមកទៀតសទ្ធាបពជីតានังយតិទាំងរតបាលោនឹងកណ្ណាគុណម្ចាស់ជ្រាបហើយគឺព្រះរតបាលនឹងគឺជាឯតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងបុស្សដោយសទ្ធាក្នុងការដែលលោកនៅជាព្រះអិនក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតមុត្តរៈនឹងឯង
បានទទួលការណែនាំអំពីសំឡាញ់គឺបតវិន្ទរៈនិករាយដែលជាអតីតរបស់ព្រះរាហុលហ្នឹងក៏បានបំពេញនៅបុណ្យកុសលជាមួយនឹងព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធបរមត្តរៈជាប្រធានទៀតហើយក៏បានជ្រះថ្លាជាមួយនឹងភិក្ខុមួយអង្គដែលបួសដោយសទ្ធាតម្រង់តែនឹងបានបួសត្រូវអត់អាហារ14ថ្ងៃទៀតតម្រង់តែមេត្តាបិតាអនុញ្ញាតឲ្យបួសគឺមានសទ្ធាខ្លាំងខ្លាណាស់បើមិនបានបួសសុខចិត្តអត់បាយឲ្យស្លាប់នឹងហើយប្រអិននឹងពេញចិត្តនឹងភិក្ខុអង្គហ្នឹងអញ្ចឹងក៏បានសំប្រាថ្នាតំណែងនឹងអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបដោយអនាគតੰសញ្ញានថាមិនមានអន្តរាយក៏ប្រងព្យាករទៅនឹងការបំពេញបុណ្យកុសលដែលបុណ្យកុសលនាំឲ្យបានទៅកាន់នៅសុគតិភពណាទៀតនឹងដែលជារឿងរបស់ធម្មជាតិដែលមានការចាត់ចែងទៅតាមអំណាចកម្មនឹងមិនមែនជារឿងបុគ្គលណាក្នុងការរៀបចំចាត់ចែងជាតិកំណើតបានដែរនេះហើយដែលយើងអាចដើម្បីសង្វេគក្នុងវដ្តសង្សារទៀតកណាគុណម្ចាស់បានស្ដាប់រឿងព្រះរតនបាលនឹងខ្ញុំកណាខ្ញុំបាទសម្ដែងតាក់ទងដល់រឿងប្រែតដែលជាញាតិរបស់ព្រះបាទពុនពិសាផងដែរបាត់អីពីព្រោះក្នុងកាប់មួយដែលមានព្រះសម្មាសម្ពុទ្ធផុសសៈត្រាស់ដំណើរក្នុងលោករាប់ត្រឡប់ពីផតកាប់នឹងទៅ92កាប់ណាទៀតនឹងក្នុងកាលនោះព្រះរាជាដែលជាព្រះពុទ្ធបិតាគឺជាបិតានៃព្រះសម្មាសម្ពុទ្ធផុសសៈហ្នឹងក៏បានជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធមានការបំពេញនៅមហាទានដោយការហួងហែងព្រះសម្មាសម្ពុទ្ធទៀតរបៀបបិដូចជាប្របាទពន្ធុមេតីបិតានៃព្រះសម្មាសម្ពុទ្ធវិបស្សីអញ្ចឹងហ្នឹងហើយក្នុងការនោះមានព្រះរាជបុត្រ3ព្រះអង្គទៀតដែលត្រូវជាប្អូនរបស់ព្រះសម្មាសម្ពុទ្ធផស្សៈរួមបីដាគ្រាន់តែថាព្រះមេត្តាទីតីអំពីគ្នានឹងមេត្តាទីតីអំពីគ្នាប៉ុន្តែក៏ត្រូវជាប្អូនព្រះសម្មាសម្ពុទ្ធដូចជាព្រះនន្ទឬព្រះនាងរូបនន្ទាដែលជាបុត្ររបស់ព្រះនាងបជាបតីគោតមីក៏ជាបុត្ររបស់ព្រះបាទសុពពុទ្ធយ៉ាងណាព្រះរាជបុត្រ3ព្រះអង្គហ្នឹងទៀតនឹងក៏ជាព្រះរាជបុត្ររបស់ព្រះពុទ្ធបិតាគ្រាន់តែថាមេត្តាផ្សេងគ្នាហ្នឹងក្នុងកាលនោះក៏មានសត្រូវក្នុងជនបទបិតាក៏ចាត់ឲ្យទៅបង្ក្រាបសត្រូវនោះនាំកងទ័ពទៅប្រមាណ1000នាក់ហ្នឹងមានជ័យជំនះឈ្នះអស់សត្រូវត្រឡប់មកវិញគិតគូថាបើបិតាប្រទានពរយើងនឹងសំពួរយ៉ាងណានឹងក្នុងកាលនោះក៏ពិគ្រោះគ្នាទៅឃើញថាសម្បត្តិទ្រព្យនោះអត់អំពីប្របិតាទៅមិនគឺតាណាក៏ជារបស់យើងដូច្នេះយើងត្រូវសំពួរមួយយ៉ាងសំខាន់គឺយើងបានបំពេញទានជាមួយព្រះសម្មាសម្ពុទ្ធដែលជាព្រះរាមបងរបស់យើងត្រូវរើគ្នាអញ្ចឹងទៅកាលដែលបានទៅគាល់ប្របិតាព្រះបិតាពេញព្រះរាជហឫទ័យក៏ប្រទានពរនឹងព្រះរាជបុត្រនឹងក៏សុំពរនឹងសុំឲ្យខ្ញុំបរងបានទំនុកបរងព្រះសម្មាសម្ពុទ្ធព្រះរាជាថាទេសុំអីផ្សេងទៅ
ណាក្នុងការឧបត្ថម្ភព្រះសម្មាសម្ពុទ្ធនៅលើបិតាហើយអ្នកទាំងឡាយសំពួរអីផ្សេងទៅបើពិតបបិតាបើបិតាបដិញ្ញាថាប្រទៀនពួរឲ្យបត់ទាំងឡាយហើយគឺសំបិតាប្រទៀនព្រះសម្មាសម្ពុទ្ធនឹងវិកសង្ឲ្យបត់នឹងបានទំនុកបំរុងបានឧបត្ថាហ្នឹងសំចុះសំដែងទៅបិតាប្រកែកនឹងបានទៀតអញ្ចឹងសូមឲ្យអ្នកនឹងឯងទំនុកបំរុងហើយអ្នកទាំង3នឹងទៀតជ្រះខ្លាសូមទំនុកបំរុងច្រើនឆ្នាំហ៎បិតាអត់ព្រមឲ្យច្រើនឆ្នាំទេចិត្តសូមទៅបិតានឹងថយចុះមកឲ្យ3ខែបានហើយអ្នកទាំងឡាយទំនុកបំរុងឧបត្ថម្ភចុះណាំអ្នកទាំង3នឹងពិចារណាឃើញថាជាការកម្រណាស់ក្នុងការដែលបានទំនុកបំរុងព្រះសម្មាសម្ពុទ្ធផស្សៈនិងព្រះភិក្ខុសង្ឃដូច្នេះយើងត្រូវរៀបចំឲ្យបានល្អដោយសីលាចារវត្តនឹងក្នុងការនោះអ្នកទាំង3នឹងឯងក៏បានសមាទាននៅអតរិកសិលសិល10នឹងសំលៀកបំពាក់ជាអ្នករក្សាសិល10ហើយដើម្បីធ្វើទានក្នុងការនឹងឲ្យបានប្រកបទៅដោយសិលទានក្នុងការធ្វើទាននឹងហើយក៏ចាត់ឲ្យស្មៀននៅខាងជាដែននឹងឯងមកធ្វើជាអ្នកកត់ត្រានៅទ្រព្យសម្បត្តិដែលនឹងត្រូវចំណាយចាយធ្វើទានក្នុងរយៈ3ខែក្នុងវស្សានរដូវនឹង